พี่บัดส้มจุ่มเรียบสู่ดอกปกใหม่บางคนลุกยิ่งลุกตาหนึ่งปรีมาเด็กอ๋อได้แต่งใจในยมตามบานสลับพรหมินนึ่งจุ่มในดังเซิงเซิงตามสังคมยูทูบจิติกรุปหนึ่งจิติเมตรัยขนมขณะเวลีนี้ได้พี่บัดมีอัตบอดพรหมินมุ้ยได้มีจุ่มหลังเชิงขนาวสลับตะจี้นีล้าอัตรอมเหมือนบานดักจอมจ้อมเนี่ยปีบจีเรื่องเนียงโปปุ๊กมุนเรียบกาดอยซ้อตะวิ่งท่าព្រីមិតបានដឹងហើយថាតារាកំ pl ែងវីក្មេងអ្នកនាងវ៉ានីឡាបានចូលរួមការបញ្ចប់ភាពនៅលីវជាមួយកូនកំឡោះសុទ្ធសការៈកាលពីថ្ងៃទី19ខែមិនិលឆ្នាំ2022ហើយគិតមកទល់នឹងពេលនេះទើបតែមានពេលប្រមាណ1ខែប៉ុណ្ណោះពិធីមង្គលការរបស់នីឡាធ្វើឡើងនៅសណ្ឋាគារសុខាភ្នំពេញក្រុមការចូលរួមពីសមាជិកគ្រួសារព្រមទាំងភ្ញៀវកិត្តិយសក៏ដូចជាមិត្តភ័ក្តិក្នុងរង្វង់សិល្បៈយ៉ាងច្រើនកកជាពិសេសមានវត្តមានលោកជំទាវហ៊ុនសែនដឹកដៃកូនក្រមុំកូនកំឡោះក្រោយរៀបការបានរយៈពេលប្រមាណ1ខែស្រាប់តែតារាកំ pl ែងវ័យក្មេងរូបនេះបានប្រកាសដំណឹងល្អមានទម្ងន់រយៈពេល17សប្តាហ៍ហើយលើគណនី Instagram របស់ខ្លួនកាលពីថ្ងៃទី20ខែមេសាឆ្នាំ2022ថាមុំី17សប្តាហ៍តាមរយៈនេះអ្នកគាំទ្រជាច្រើនបានសម្ដែងការអបអរហើយត្រូវបានអ្នកសារព័ត៌មានចុះផ្សាយប្រងព្រឹត្តក្រោយពីមានការចុះផ្សាយជាច្រើនលើកសង្ស័យជំវិញតារាកំ pl ែងខាងលើមានទម្ងន់មុនរៀបការនោះស្រាប់តែអ្នកគាំទ្រលើកជាសំណួរទៅកាន់នាងថាបងយកកូនមុនការមែនសំទុះសម្រាប់ការសួរនាំឆ្លើយតបទៅនឹងការសួរនាំចង់ដឹងខាងលើនេះវ៉ានីឡាបានចេញវីដេអូបញ្ជាក់សំណួរនេះមិនខុសនោះទេគ្រាន់តែអូនចង់ដឹងហើយចង់ប្រាប់ថាខ្លួនយកកូនមុនការដោយសារទី1ចង់បានទី2ដោយសារតែខ្លួនពិបាកក្នុងការយកកូនក្រោយពីទទួលស្គាល់បែបនេះមកស្រាប់តែមានមហាជនមួយចំនួនរិះគន់ជន់ពលិចនាងហួសហេតុនោះវ៉ានីឡាទ្រាំមិនបានក៏ឆ្លៀតឆ្លើយតបទាំងក្តៅស្លឹកត្រចៀកពេលកំពុងឡាយលក់ផលិតផលរបស់ខ្លួនវ៉ានីឡាបានបញ្ជាក់ថានាងបានរៀបការនឹងសែនចងដៃមានចាស់ទុំទាំងសងខាងដឹងឮជាយូរណាស់មកហើយគ្រាន់តែនាងមិនបានផ្សព្វផ្សាយនៅលើបណ្ដាញសង្គមតែប៉ុណ្ណោះហើយការធ្វើពិធីនៅអូតែលសុខាកាលពីពេលថ្មីៗនេះគឺដូចជាការជប់លៀងអញ្ចឹងបារាកំ pl ែងវ័យក្មេងរូបនេះបានបន្តទាំងក្តៅស្លឹកត្រចៀកទៀតថាទោះនាងរៀបការថ្ងៃនេះមានកូនថ្ងៃស្អែកជារឿងរបស់នាងនាងរៀបការមានកូនមិនមានកូនឬរៀបការលែងគ្នាជារឿងរបស់នាងបុគ្គលដទៃមិនគួរនិយាយនោះទេនីឡាបានលើកឡើងទៀតថាអ្នកនិយាយរិះគន់ទាំងអស់នោះភាគច្រើនក៏ពួកគាត់មានកូនស្រីប្អូនស្រីនិងក្មួយស្រីដែរដូច្នេះមិនចាំបាច់ថាឲ្យនាងឡើយហើយបើនាងអាក្រក់ហើយអញ្ចឹងសូមឲ្យកូនបងប្អូនក្មួយស្រីពួកគាត់ទាំងអស់នោះល្អទៅបានហើយជាមួយគ្នានេះក៏មានអ្នកគាំទ្រមួយចំនួនសួរនាំពីរឿងមានកូននោះជាកូនស្រីឬក៏ជាកូនប្រុសហើយត្រូវបានវ៉ានីឡាបញ្ជាក់ប្រាប់ថាជាកូនស្រីបាទហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា